ខ្ញុំស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាមកកាន់ឆាណែលម៉ារីស៊ីអិលដោយតទៅមិនដែលដឹងសោះកំពុងឡាយសុកសោកស្រាប់តែមានគេខមមិនថាពូមុនពីមុនមិនដែលបញ្ចេញមកប្រពន្ធទេធ្វើដូចកំឡោះអត់ទុកយូរទេភ្លាមភ្លាមនោះអុកញ៉ាខេមរៈស្រីមុនដែលចិត្តទំលីរឿងនេះចាញ់មកហើយដែលបញ្ជាក់ច្បាស់ច្បាស់ថាសូមរំលឹកឡើងវិញបន្តិចផងដែរថាអុកញ៉ាខេមរៈស្រីមុនគឺជាតារាចម្រៀងដ៏ល្បីឈ្មោះម្នាក់ហើយលោកកំពុង
ខ្ញុំមិនដែលបដិសេធថាខ្ញុំគ្មានប្រពន្ធទេអ្នកណាក៏ដោយសួរខ្ញុំ